ការហាត់យូហ្គាផ្ដល់អត្ថប្រយោជន៍រយៈពេលវែងសម្រាប់អ្នកជំងឺបាក់ទឹកចិត្តយោងទៅតាមសេចក្តីរាយការណ៍របស់ Mail Online បានឲ្យដឹងថាការហាត់យូហ្គាអាចបំបត្តិរោគសញ្ញានៃការបាក់ទឹកចិត្តបានការសិក្សារបស់អាមេរិកមួយនេះមានការចូលរួមពីសំណាក់មនុស្សពេញវ័យចំនួន122នាក់ដែលមានជំងឺបាក់ទឹកចិត្តកម្រិតមធ្យមហើយពួកគេមិនបានប្រើប្រាស់ថ្នាំសម្រាប់ព្យាបាលវាឡើយដូច្នេះពួកគេត្រូវបានរៀបចំឲ្យហាត់យូហ្គាចំនួន10សប្តាហ៍និងរៀនថ្នាក់អប់រំសុខភាពផងថ្មីបលទ្ធផលនៃការសិក្សានេះឃើញថារោគសញ្ញានៃការបាក់ទឹកចិត្តមានភាពធូរស្រាលមែនក៏ដោយតែវាមិនបានផ្ដល់អំណះអំណាងណាមួយថាការហាត់យូហ្គាមានប្រយោជន៍ចំពោះជំងឺបាក់ទឹកចិត្តនៅឡើយទេបើទោះបីជាយ៉ាងណាក៏ដោយមានអំណះអំណាងមួយដែលបាននិយាយថាការហាត់ប្រាណនិងការធ្វើអារម្មណ៍ស្ងប់ស្ងាត់គឺជាគន្លឹះដ៏សំខាន់របស់យូហ្គាដែលអាចជួយជំរុញផ្លូវចិត្តអ្នកឲ្យកាន់តែប្រសើរបាន។